JBL បានសម្រិតសម្រាំងជាទីបំផុត ដើម្បីផលិតនៅធុងបាស Professional មួយនេះឡើង។ JBL Eon 1 ជាប្រភេទធុងបាសលំដាប់កំពូល Pro ដែលគេស្ទើរតែអាចនិយាយបានថាសំឡេងប្រភេទ Crystal Clear របស់វាទៅដល់ទីណាទទួលបានពានរង្វាន់នៅទីនោះមិនថាស្ថាប័នវាយតម្លៃគុណភាពសំឡេងជាផ្លូវការនោះទេសូម្បីតែយើងជាអ្នកស្ដាប់ទូទៅលុះបានឮសំឡេងរបស់វាហើយក៏មិនហ៊ានចាក់ចេញដោយមិនបន្សល់ទុកនៅពាក្យសរសើរមួយម៉ាត់ចំពោះវានោះដែរ។ សម្រាប់ខ្ញុំវិញ JBL Eon 1 គឺ Sound of God។ ខ្ញុំពិតជាស្ដាយដែរដែលមិនបានទទួលពិន្ទុរង្វាយតម្លៃលើធុងបាសមួយនេះពីអ្នកទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូមួយនេះត្បិតទោះបីជាអ្នកទាំងអស់គ្នាឮសំឡេងដែលបញ្ចេញដោយ Eon 1 ដែលយើងខ្ញុំថតបន្តក៏ដោយក៏មិនអាចវាយតម្លៃកើតនោះទេបើមិនបានមកស្ដាប់ដោយផ្ទាល់ព្រោះថាសំឡេងដែលយើងខ្ញុំថតបន្តគឺវាលំអៀងពីសំឡេងដើម។ ខ្ញុំសូមសន្មតចោលសិនចុះថាសំឡេងរបស់ Eon 1 គឺដឹងតែល្អឥតខ្ចោះទៅហើយ។ មូលហេតុដែលនាំឲ្យខ្ញុំសន្និដ្ឋានបែបនេះខ្ញុំនឹងជម្រាបជូនអ្នកទាំងអស់គ្នាជាមួយនឹងការរៀបរាប់អំពីរូបសាស្ត្រនិងការប្រើប្រាស់ធុងបាសនេះតែម្ដង។ ក្នុងទម្រង់រូបរាងដ៏ហាប់ណែនមើលទៅមាំមួនទម្ងន់18គីឡូក្រាមកន្លះ Eon 1 ជាធុងបាសដែលមាន mixer ជាប់មកជាមួយ sub រួចជាស្រេចដូច្នេះវាមិនត្រូវការអំភ្លីពីខាងក្រៅដើម្បីប្រើប្រាស់ឡើយគឺមួយកំភ្លេរបស់វាអាចប្រើប្រាស់បានតែម្ដង។ Sub គឺជាធុងបាសធំខាងក្រោម Subwoofer របស់ Eon 1 មានទំហំឧបលើ10អ៊ីញចំណែកអឺគុយបានបែងចែកដាច់ពីគ្នា។អឺគុយគឺជាបង្គោលដោតពីលើគ្នាចំនួន3កាំនេះដែលអឺគុយពិតប្រាកដគឺជាកំណាត់លើបំផុតដែលមានសំណាញ់ដែកដងតំណអឺគុយទាំង3មានលក្ខណៈតឹងបន្តិចនៅពេលដែលគេដោតតពីលើគ្នាព្រោះដើម្បីទប់នឹងលំញ័រដ៏កក្រើកនៅពេលដែលវាបន្លឺសំឡេងម្ដងម្ដង។ អឺគុយរបស់ Eon 1 ពិតជាអស្ចារ្យវាត្រូវបានពង្រីកដោយឧបលើទំហំ2អ៊ីញចំនួន6គ្រាប់រាងកោងពីលើចុះក្រោមជះសំឡេងទៅមុខបាន180ដឺក្រេស្រួយស្រេះដោយសំឡេងចិនកាត់ដាវសមាមាត្រនឹងសំឡេង sub Eon 1 មានកម្លាំង380វ៉ាត់។ មូលហេតុអ្វីដែលធ្វើឲ្យ Eon 1 មានសំឡេងពីរោះឥតខ្ចោះខ្ញុំសូមធ្វើការបកស្រាយដោយលើកយកពាក្យមួយឃ្លារបស់ JBL ដែលបានចារនៅលើគេហទំព័ររបស់ខ្លួនថា JBL បានប្រើប្រាស់បច្ចេកវិទ្យាដែលខ្លួនរកឃើញថ្មីថ្មីបូករួមជាមួយនឹងបទពិសោធន៍ជាង70ឆ្នាំដែលក្រុមហ៊ុនស្ដេចសំឡេងមួយនេះធ្លាប់ឆ្លងកាត់មកច្របាច់បញ្ចូលគ្នាដើម្បីផលិតបាននៅធុងបាសលំដាប់ Pro មួយគ្រាប់នេះឡើង។ Eon 1 ជាធុងបាសទំនើបដោយសារតែវាអាចប្រើប្រាស់ Bluetooth បានជាមួយទូរស័ព្ទឬកុំព្យូទ័រ។ មើលមក mixer ដែលជាប់នឹង sub របស់ Eon 1 តើគេធ្វើការប្រើប្រាស់វាយ៉ាងដូចម្តេចហើយវាអាចប្រើជាមួយនឹងអ្វីបានខ្លះមិញនេះខ្ញុំបានរៀបរាប់ជូនមួយចំណុចរួចស្រេចទៅហើយថា Eon 1 អាចប្រើជាមួយទូរស័ព្ទកុំព្យូទ័របានដោយមិនពិបាកដោតខ្សែតាមរយៈមុខងារ Bluetooth ហើយនេះគឺជាប៊ូតុង Bluetooth ចុចតែមួយប៉ឹកគឺអាចរៀងរក Eon 1 នៅលើអេក្រង់ទូរស័ព្ទធ្វើការភ្ជាប់ប្រើប្រាស់បានហើយ។ ក្បែរប៊ូតុង Bluetooth នេះគឺជា Volume Master។ Volume Master គឺជា volume ដំឡើងសំឡេងរួមឧទាហរណ៍ថាពេលដែលគេប្រើប្រាស់ធុងបាសមួយនេះជាមួយហ្គីតាជាមួយ piano ដើម្បីធ្វើការប្រគំតន្ត្រីក្រៅពីប្រើ volume មួយមួយឬ volume ជាជួរជាជួរដែលជាកម្មសិទ្ធិនៃឧបករណ៍មួយមួយដែលបានភ្ជាប់ប្រើប្រាស់ជាមួយធុងបាសនេះគឺគេត្រូវតែដំឡើងឬបន្ថយសំឡេងដោយ volume master នេះបន្តទៀត។ ធុងបាស JBL Eon 1 ក៏អាចច្រៀងខារ៉ាអូខេបានដែរតែត្រូវទិញក្បាលមីក្រូថែមពីក្រៅ។ មហាសង្គ្រាមច្រើនឆ្នាំមួយទេព្រោះខ្សែមកខ្សែនៅពួយក្រែងពើឆាប់ភ្លេចរឿងដារឿងបាត់នំមកចងនងនងហាកាលជួបស្រីឆ្នាំរដូវសង្សារផ្ការីស្ងួនស្គី បើដោត Eon 1 ឲ្យទទួលសំឡេងពីទូរទស្សន៍ដើម្បីទស្សនាភាពយន្តនោះគឺពិតជាធ្វើឲ្យអ្នកពេញចិត្តពន់ពេកណាស់។ ក្រៅពីនេះ Eon 1 ក៏អាចប្រើប្រាស់ទូទៅនិងប្រើប្រាស់ពិសេសពិសេសដទៃទៀតដូចជាប្រើដើម្បីបន្លឺសំឡេង promotion ព្រោះថាវាឮបានច្បាស់ហើយជះសំឡេងបានឆ្ងាយយ៉ាងពិរោះប្រើក្នុង conference meeting។ ក្នុងការប្រើប្រាស់ក៏កាន់តែពិសេសដែរដោយ Eon One អាចបញ្ជាសេរីសំឡេងទៅតាមចំណង់ចំណូលចិត្តនៅលើកម្មវិធីមួយឈ្មោះថា Eon Connect អាចប្រើប្រាស់បានទាំងទូរស័ព្ទ Android និង iOS។ ដោយសារតែ Eon One បញ្ចេញសំឡេងប្រភេទ Crystal Clear វាអាចធ្វើរឿងមួយដែលយើងមិននឹកស្មានដល់គឺគេអាចប្រើប្រាស់វាឲ្យបន្លឺសំឡេងដូចកូនបាសតូចៗក៏បានដែរដោយបន្ថយសំឡេងវាឲ្យលឺតិចៗវាមិនលឺខ្យល់នោះទេពេលនោះអ្នកនឹងដឹងថា Eon One វាអស្ចារ្យប៉ុណ្ណាបើយើងងាកទៅមើលបង្គោលអឺគុយសម្រាប់អ្នកខ្លះរៀងទៅចិត្តបន្តិចនៅត្រង់ថាវាមានរាងច្រងយវែងប៉ុន្តែហេតុផលដែលនាំឲ្យ JBL ធ្វើបែបនេះឡើងគឺដើម្បីបង្កើតឲ្យបាននៅធុងបាសមួយគ្រាប់ដែលមានសំឡេងឥតខ្ចោះនិងងាយស្រួលប្រើប្រាស់នៅគ្រប់កាលៈទេសៈគេអាចដកដោតអឺគុយទាំង3នេះអាស្រ័យលើរយៈចម្ងាយសំឡេងដែលគេចង់បានបើចង់បានចម្ងាយឆ្ងាយគេត្រូវដាក់កំណាត់អឺគុយនៅជាន់ទី3បើចង់បានមធ្យមត្រូវដាក់នៅជាន់ទី2និងបើចង់បានចិត្តបំផុតគឺត្រូវដាក់នៅជាន់ទី1ហើយក៏មិនបាច់បារម្ភថាខ្លាចទើសទែងក្នុងការទុកដាក់អីនោះទេនៅពេលដែលឈប់ប្រើប្រាស់គេអាចហូតដងអឺគុយទាំង3កាំនេះយកមកសៀតនៅពីក្រោយខ្នងរបស់ Eon One ហើយធ្វើការលើកយួរដោយដៃម្ខាងបានយ៉ាងងាយស្រួល Eon One All in One។ ចុងក្រោយសូមអភ័យទោសផងដែលខ្ញុំសរសើរធុងបាសនេះមិនដាច់ពីមាត់តែបើចង់ដឹងថាខ្ញុំសរសើរនេះពិតឬក៏អត់អ្នកអាចមកធ្វើតេស្តដោយផ្ទាល់នៅ Cam Top Tech Shop ឬតាក់ទងកំងទិញពីយើងខ្ញុំតាមរយៈលេខទូរស័ព្ទ070 94 94 99 070 39 5103 Eon One មានតម្លៃ999ដុល្លារមានការធានាជូនរយៈពេល1ឆ្នាំពេញយើងខ្ញុំមានលក់ដោយផ្ទាល់និងផ្ញើជូនទូទាំងប្រទេស។